សូមគោរពជម្រាបសួរប្រិមត្តានិយមតាមដានស្ដាប់ព័ត៌មាននេះចំណែកដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោកជំទាវយឹមឆៃលីនភរិយាឯកឧត្តមហ៊ុនម៉ាណីគឺស្ត្រីខ្មែរដំបូងគេបង្អស់ដែលត្រូវបានអញ្ជើញឲ្យចូលរួមនៅក្នុងកម្មវិធីមហោស្រពពិភពលោកបាទភ្នំពេញរូបភាពជាច្រើនសន្លឹកត្រូវបានអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook និង Instagram ធ្វើការចែករំលែកបន្ទាប់ពីបានឃើញវត្តមានរបស់លោកជំទាវយឹមឆៃលីនឧត្តមភរិយារបស់ឯកឧត្តមហ៊ុនម៉ាណីបង្ហាញរូបសម្រស់ដ៏ស្រស់ស្អាតដែលត្រូវបានអញ្ជើញជាភ្ញៀវកិត្តិយសបាទចូលរួមដើរលើបាទស្រមោលព្រំក្រហមនៅក្នុងកម្មវិធីបាទCan Me Flam by Flastorval ឆ្នាំ2019នៅទីក្រុងកានប្រទេសបារាំងនៅក្នុងកម្មវិធីដ៏ល្បីប្រចាំឆ្នាំនោះលោកជំទាវយឹមឆៃលីនបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងមានបងប្អូនជាច្រើនបានលើកឡើងថាលោកជំទាវគឺជាស្ត្រីដំបូងគេបំផុតដែលក្រុមហ៊ុន Hollywood អញ្ជើញឲ្យចូលរួមដើរលើកម្រាលព្រំពណ៌ក្រហមក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះជាមួយនឹងវត្តមានតារាល្បីៗមកពីបណ្ដាប្រទេសនានានៅក្នុងនោះអ្នកនាងចនច័ន្ទលក្ខណាក៏បានបង្ហោះសារថាលោកជំទាវបាទយឹមឆៃលីនឧត្តមភរិយារបស់ឯកឧត្តមហ៊ុនម៉ាណែតបាទសុំទោសហ៊ុនម៉ាណីត្រូវស្ត្រីខ្មែរដំបូងគេបង្អស់ត្រូវបានអញ្ជើញឲ្យចូលរួមនៅក្នុងកម្មវិធីមហោស្រពពិភពលោកនៅទីក្រុងកានប្រទេសបារាំងក្នុងឆ្នាំ2019ដែលប្រជុំទៅដោយតារាភាពយន្តតារាបង្ហាញម៉ូដតារាចម្រៀងនិងបុគ្គលល្បីល្បាញលំដាប់ថ្នាក់ពិភពលោកបងអូនពិតជាមានមោទនភាពចំពោះលោកជំទាវខ្លាំងណាបងបាទពិតជាបារាជធានីបាទសម្រស់របស់ប្រទេសកម្ពុជាមែន Love Refresh by You Forever នេះបាទតាមការបញ្ជាក់អំពីអ្នកនាងចនច័ន្ទលក្ខណាដែលជាភរិយារបស់លោកហេងឡុងដែលមិនទាន់ទៀបការនោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្្នឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា